ក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដចំនួន62អ្នកថែមទៀតខណៈដែលអ្នកជំងឺ22អ្នកបានជាសះស្បើយបងប្អូនជាទីគោរពរាប់អាន62អ្នកបន្ថែមទៀតហើយសម្រាប់ថ្ងៃទី12ខែមីនាឆ្នាំ2021នេះពាក់ព័ន្ធជាមួយនឹងការរកឃើញជាបន្តបន្ទាប់នៃអ្នកកើតកូវីដ19ដែលឆ្លងចូលសហគមន៍មួយរយៈចុងក្រោយនេះកំពុងតែក្លាយទៅជាប្រធានបទមួយដ៏ក្តៅគគុកនិងប្រធានបទមួយដ៏គួរឲ្យព្រួយបារម្ភបាទសម្រាប់ប្រទេសកម្ពុជាដែលមិនធ្លាប់មានពីមុនមកហើយនៅក្នុងការឆ្លងនៃជំងឺបាទដ៏រីករាយដែរហើយគួរឲ្យខ្លាចនេះគឺត្រូវបានមហាជនជាច្រើនបាទមានការភ្ញាក់ផ្អើលហើយមានការព្រួយបារម្ភដូច្នេះបងប្អូនបាទដែលនៅបាទទាំងអស់គួរតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដែលមិនទាន់មានកូវីដហើយសូមនៅផ្ទះបាទមិនចាំបាច់សូមកុំចេញទៅណាពាក់ព័ន្ធជាមួយនឹងបញ្ហានេះក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីការបន្តរកឃើញអ្នកឆ្លងកូវីដ19គឺចំនួន62អ្នកបន្ថែមទៀតហើយគណៈអ្នកជំងឺ22អ្នកគឺបានជាសះស្បើយក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលោកបានបញ្ជាក់ថានៅក្នុងចំណោមអ្នកឆ្លងកូវីដ19ទាំង62អ្នកនោះរួមមានទី1ខ្មែរ44អ្នកឥណ្ឌូនេស៊ីចំនួន2នាក់ចិន14នាក់និងវៀតណាមចំនួន1នាក់នៅក្នុងនោះមានរាជធានីភ្នំពេញខេត្តកំពង់ធំកណ្ដាលកោះកុងនិងព្រៃវែងចំណែកអ្នកជាសះស្បើយទាំង22នាក់វិញបើមានម្នាក់ជាអ្នកដំណើរចូលមកកម្ពុជាមិនមែនជាពលករធ្វើដំណើរមកពីប្រទេសថៃទេនិងបើ21នាក់ទៀតមានជនជាតិចិនជនជាតិវៀតណាមនិងជនជាតិខ្មែរនៅរាជធានីភ្នំពេញនិងខេត្តព្រះសីហនុដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានចំនួន2លើកនិងបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យរួចហើយដែរសូមជម្រាបផងណែថានៅព្រឹកថ្ងៃទី5ព្រឹកម៉ោង 7:00 នាទីព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2021កម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ19សរុបចំនួន1225នាក់នៅក្នុងនោះអ្នកជាសះស្បើយឡើងរហូតទៅដល់ចំនួន619អ្នកនិងអ្នកជំងឺកំពុងតែសម្រាប់ព្យាបាលគឺចំនួន604អ្នកដែលកំពុងតែសម្រាប់ព្យាបាលនិងបានមានអ្នកស្លាប់ម្នាក់ផងដែរករណីដែលកើតឡើងជាបន្តបន្ទាប់ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋលោកមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បាននៅកន្លែងជួបជុំនានាគួរតែរក្សាគម្លាតឲ្យបានល្អបើសិនជាមិនអាណិតអ្នកដទៃគួរតែអាណិតកូនចៅខ្លួនឯងបើកើតឡើងនៃជំងឺនេះវាធ្វើឲ្យប៉ះពាល់ខ្លាំងណាស់ជាពិសេសក្មេងៗតូចៗតែម្ដងបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like